皆さんこんにちはสุดสัปดาห์เนี่ยต่อគ្នាអញ្ចឹងតោះថ្ងៃនេះខ្ញុំនាំអ្នកទាំងអស់គ្នាមកមើលប្រាសាទមួយតាក់ទងទៅនឹងប្រាសាទគឺម៉ាម៉ូតូដែលខ្ញុំរស់នៅតំបន់នឹងផ្ទាល់ប៉ុន្តែមុននឹងចូលទៅដល់មើលប្រាសាទមើលទស្សនវិជ្ជារួមតាក់ទងទៅនឹងមុននឹងឈានចូលទៅដល់មើលប្រាសាទទាំងអស់គ្នាហើយនេះខ្ញុំបរិយាហ្នឹងគឺអ្នកទាំងអស់គ្នាឃើញកពូលស្រួយហ្នឹងហើយគឺជាប្រាសាទដែលជាគោលដៅដែលខ្ញុំត្រូវទៅប៉ុន្តែមុននឹងចូលទៅដល់ហ្នឹងគឺមានកម្មវិធីរៀបចំតាំងពីពណ៌តាក់ទងទៅនឹងផ្ការរយៈពេល 4-5 ថ្ងៃមកហើយថ្ងៃដែលខ្ញុំទៅហ្នឹងគឺជាថ្ងៃទី 24 ថ្ងៃច័ន្ទថ្ងៃបុណ្យជាតិអញ្ចឹងគឺជាថ្ងៃចុងក្រោយហើយសម្រាប់អ្នកដែលបានមើលវីដេអូនេះទោះបីជាអ្នកទាំងអស់គ្នាបានឃើញក៏អ្នកទាំងអស់គ្នាទៅមិនទាន់ដែរពីព្រោះគឺគេរៀបចំឲ្យថ្ងៃនឹងចុងក្រោយហើយនេះទស្សនវិជ្ជារួមគឺស្អាតមែនទែនអ្នកទាំងអស់គ្នាខ្ញុំក៏ចង់ថតរូបដែរប៉ុន្តែទៅម្នាក់ឯងដល់ពេលអញ្ចឹងទៅអត់មានអ្នកថតរូបឲ្យទេហើយអញ្ចឹងតែងតែទាញទូរស័ព្ទយកមក selfie បន្តមកទៀតចេញដំណើរឆ្ពោះទៅកាន់ប្រាសាទតែម្ដងហើយតាមដងផ្លូវហ្នឹងគឺស្អាតមែនទែនតាក់ទងទៅនឹងមិនថាទេសភាពផ្លូវមិនថាដើមឈើពណ៌ផ្កាដើមឈើលឿងហ្នឹងគឺគួរឲ្យតាក់ទាញមែនទែនពីព្រោះនេះគឺជារដូវស្លឹកឈើជ្រុះហើយនេះទស្សនវិជ្ជារួមដែលខ្ញុំឆ្ពោះទៅប្រាសាទមួយហ្នឹងដោយអ្នកទាំងអស់គ្នាបានឃើញហ្នឹងទស្សនវិជ្ជាហ្នឹងគឺស្អាតមែនទែនដូចខ្ញុំនិយាយចឹងនៅប្រទេសជប៉ុនគឺគ្មានសម្រាមមានសណ្ដាប់ធ្នាប់ល្អហើយនៅប្រាសាទមួយហ្នឹងគឺព័ទ្ធជុំវិញទៅដោយទឹកដូចប្រាសាទអង្គរវត្តយើងចឹងទាំងអស់គ្នាមិនថាទាំងមុខមិនថាទាំងក្រោយគឺព័ទ្ធជុំវិញទៅដោយទឹកបន្តមកទៀតគឺមានដើមឈើធំដែលគេទុកលម្អដូចនឹងអង្គរវត្តយើងចឹងមានដើមឈើធំជាច្រើនបន្តមកទៀតនេះគឺតាក់ទងទៅនឹងកន្លែងដែលខ្ញុំត្រូវទៅបន្ទាប់មុននឹងឈានទៅដល់ចូលឡើងប្រាសាទគឺតាក់ទងទៅនឹងម្ដុំនេះគឺគេលក់មានទាំងម្ហូបអាហារមានទាំងការជួសសម្លៀកបំពាក់មានអីផ្សេងបន្តមកទៀតគឺចេះតែទាញទូរស័ព្ទយកមកថតដើមឈើពណ៌លឿងពីព្រោះវាជាផ្នែកមួយនៃរដូវស្លឹកឈើជ្រុះគឺគេហៅថាម៉ូមីជីអញ្ចឹងនៅជប៉ុនហ្នឹងគឺដល់រដូវហ្នឹងហើយវាត្រជាក់តិចប៉ុន្តែដើមឈើនឹងប្រែពណ៌គឺស្អាតមែនទែនហើយនេះទស្សនវិជ្ជារួមនៅក្នុងកន្លែងដែលគេលក់ហើយមកតមកទៀតនេះគឺតាក់ទងទៅនឹងកតុកតាពណ៌ខ្មៅនេះដោយអ្នកទាំងអស់គ្នាបានដឹងស្រាប់ហើយគឺតំណាងឲ្យខេត្តគឺម៉ាម៉ូតូតែម្ដងហើយមានទាំងធុងសម្រាប់មើលទៅវាគួរតាក់ទាញខ្ញុំក៏បានថតជាវីដេអូតែម្ដងទៅបន្តមកទៀតបន្តដំណើរទៅទៀតរហូតទៅដល់កន្លែងនេះគឺតាក់ទងទៅនឹងកន្លែងជួលសម្លៀកបំពាក់គឺថ្លៃមែនទែនបងប្អូនគ្នាគឺតម្លៃតាក់ទងទៅនឹង kimono ហ្នឹងគឺគេជួលតម្លៃ 4,950 យេនដូចជាគិតជាដុល្លារ 30 ដុល្លារជាងហើយ3ម៉ូតនេះគឺជាតម្លៃដែលថ្លៃរហូតដល់ 12000 ហើយកន្លែងនេះអ្នកទាំងអស់គ្នាមានដឹងទេដូចការពីខ្ញុំនៅរៀនគឺគេឲ្យតែនៅមុខហាងស្រាគឺគេដាក់តាំងអាដើមស្រល់ហ្នឹងហើយគឺគេធ្វើពីផ្កាស្រល់ហ្នឹងនៅពេលពណ៌ក្រហមទៅគឺមានន័យថាស្រាហ្នឹងគឺចាស់អាចលក់បានហើយបន្តមកទៀតចេញដំណើរទៅទៀតគឺមានរបស់តាក់ទងគួរចាប់អារម្មណ៍ជាច្រើនដូចជារបស់អ្នកទាំងអស់គេបានឃើញអញ្ចឹងគឺដូចរបស់ពិតប៉ុន្តែមិនមែនជារបស់ពិតទេហើយបន្តមកទៀតគឺបន្តទៅដំណើរទៅរហូតឡើងទៅពីមួយកម្មទៅមួយកម្មពីមួយកម្មទៅមួយកម្មគេទៅសេថា Yokoso Kumamoto Jo សូមស្វាគមន៍មកកាន់ប្រាសាទ Kumamoto ហើយនេះទស្សនវិជ្ជារួមអ្នកទាំងអស់គ្នាខ្ញុំចេះតែទាញ selfie ទូរស័ព្ទយកមកថតធ្វើឲ្យជាប់ខ្លួនឯងបានច្រើនបន្តិចហើយនេះផ្លូវឡើងទៅប្រាសាទ Kumamoto តែម្ដងឡើងពីមកដំណាក់កាលទៅមកដំណាក់កាលប្រាសាទហ្នឹងគឺនៅខ្ពស់មែនតើអ្នកទាំងអស់គ្នាហើយថ្ងៃហ្នឹងគឺជាថ្ងៃបុណ្យជាតិដូច្នេះហើយមានជនជាតិបរទេសជាច្រើនមិនថាកូរ៉េមិនថាចិនមកកំសាន្តនៅប្រាសាទគឺមកម៉ូតូនេះច្រើនមែនតើហើយនេះផ្លូវឡើងទៅមកតង់ទៀតមានជាដំណាក់កាលអ្នកទាំងអស់គ្នាពីមកតង់ទៅមកតង់គឺឆ្ងាយមែនតើហើយខ្ពស់មែនតើប្រាសាទគឺមកម៉ូតូហ្នឹងគឺមានរហូតដល់6ជាន់ឯណោះហើយនេះច្រកកន្លែងទិញសម្បត្តិមានប្រុសស្អាតនៅចិត្ត 3-4 នាក់ហ្នឹងដែរប៉ុន្តែខ្ញុំបានដើរទៅហ៊ូទៅហើយតម្លៃសម្បត្តិសម្រាប់មនុស្សធំដូចជា800 យេនហើយកូនក្មេង300 យេនជាងឬក៏200 យេនបើសិនយើងមកជាក្រុមគឺតម្លៃធូរថ្លៃជាងនឹងទៀតហើយនេះកន្លែងដែលលក់សម្បត្តិហើយម្នាក់គឺ800 យេនអញ្ចឹងខ្ញុំត្រៀម800តែម្ដងពីព្រោះខ្ញុំទៅតែម្នាក់ឯងទេថ្ងៃហ្នឹងអត់មានគ្នាមានអីទេហើយតម្លៃសម្បត្តិហ្នឹងម្នាក់គឺ800 យេនហើយកន្លែងនេះគឺគេលក់សម្បត្តិឲ្យយើងហុចលុយគេទៅគឺគេហុចសម្បត្តិឲ្យហើយកន្លែងហ្នឹងផងដែរអ្នកទាំងអស់គ្នាខ្ញុំភ្លេចឲ្យគេ scan នៅកន្លែង QR code នៅខាងក្រោមហ្នឹងដើម្បីបញ្ជាក់ថាបានចូលហើយខ្ញុំក៏ភ្លេចឲ្យគេ scan ទៅហើយអញ្ចឹងយើងបានចូលហើយនេះ spin អ្នកទាំងអស់គ្នាបានឃើញមកបន្តិចមិញហ្នឹងយើងត្រូវឆ្លង spin ហ្នឹងទៅទៀតឆ្លង spin ហ្នឹងទៅហើយនៅឡើងទៅបន្តទៀតអ្នកទាំងអស់គ្នាពីព្រោះប្រាសាទហ្នឹងគឺខ្ពស់មែនតើសាងសង់នៅទីកន្លែងដែលខ្ពស់ហើយប្រាសាទហ្នឹងមានរហូតដល់6ជាន់ទៀតហើយនេះទស្សនវិជ្ជារួមខ្ញុំចេះតែទាញខ្ញុំមកថតទៅអ្នកទាំងអស់គ្នាហើយកន្លែងនេះតាមពិតទៅខ្ញុំ3ឆ្នាំមុនគឺខ្ញុំធ្លាប់មកម្ដងហើយកន្លែងនេះរងការខូចខាតហ្នឹង3ឆ្នាំមុនក៏នៅតែប៉ុណ្្នឹងឥឡូវក៏នៅតែប៉ុណ្្នឹងដែរហើយនៅកន្លែងស្ពាននេះគឺមនុស្សច្រើនហើយជិតដល់កន្លែងដែលថតរូបស្អាតហើយនេះដល់ហើយបងប្អូនគ្នាខ្ញុំចង់ថតរូបដែរប៉ុន្តែខ្ញុំមកតែម្នាក់ឯងដល់អត់មានអ្នកថតឲ្យចឹងមានតែ
ទាញទូរស័ព្ទមក selfie ធ្វើម៉េចឲ្យខ្លួនឯងជាប់ទាំងប្រាសាទផងជាប់ទាំងស្លឹកឈើពណ៌លឿងពីព្រោះវាតាក់ទាញមែនតែនបងប្អូនគ្នាគឺរដូវស្លឹកឈើជ្រុះនៅជប៉ុនហ្នឹងអញ្ចឹងគឺវាជាភាពតាក់ទាញមួយសម្រាប់ប្រទេសជប៉ុនដែលមានម៉ូមីជីស្លឹកឈើពណ៌លឿងហ្នឹងពេលខ្លះក៏ប្រែคล้ายទៅជាពណ៌ក្រហមទៅបន្តមកទៀតដើរបន្តទៅទៀតអ្នកទាំងអស់គ្នាមិនទាន់ដល់ទេពីព្រោះប្រាសាទយើងគឺនៅឆ្ងាយមែនទែនឡើងពីមួយដំណាក់កាលមកដំណាក់កាលទម្រាំតែទៅដល់ប្រាសាទហ្នឹងគឺមកបឹកញើសទាំងអស់គ្នាហើយនេះទស្សនភាពរួមខ្ញុំចេះតែទាញទូរស័ព្ទយកមកថតទេហើយនេះចិន្តាយន្តតាមពិតចិន្តាយន្តហ្នឹងគឺគេសម្រាប់ក្មេងៗលំនោះចាស់ទេប៉ុន្តែខ្ញុំដើរឆ្ងាយពេកដែរក៏ខ្ញុំប្រើប្រាស់ចិន្តាយន្តហ្នឹងទៅហើយខ្ញុំបរិចមិញហ្នឹងគឺតាក់ទងទៅនឹងកំពូលប្រាសាទដែលខ្ញុំនឹងត្រូវទៅហ្នឹងប្រហែលជាមួយបន្តិចទៀតនឹងទៅដល់ហើយបងប្អូនគ្នាពេលចេញពីចិន្តាយន្តហ្នឹងទៅនោះគឺជាផ្លូវដែលទៅរកប្រាសាទហ្នឹងហើយមានមនុស្សជាច្រើនមិនថាក្មេងមិនថាចាស់ជនជាតិជប៉ុនជនជាតិបរទេសគឺមកកំសាន្តច្រើនមែនតើកន្លែងនេះគឺចុះទៅផ្លូវរុំក្រោមដីបន្តិចបងប្អូនគ្នាប៉ុន្តែកន្លែងហ្នឹងមានរឿងក៏ចោលអារម្មណ៍មួយបងប្អូនគ្នាទីទៀតណាបងប្អូនគ្នាបានឃើញហើយរុំនៅខាងក្រោមហ្នឹងបន្តិចទៀតគឺគេទៅសេថាពណ៌លឿងនេះណាបងប្អូនគ្នាឃើញបដាហ្នឹងទេគេថាប្រុងប្រយ័ត្នប៉ះក្បាលប៉ុន្តែខ្ញុំទាបពេកបងប្អូនគ្នាខ្ញុំខ្វះដូចជាមួយចំអាមទៀតឯណោះទៅបានដល់ខ្ញុំតែ1.60 ម៉ែត្រទេអញ្ចឹងដូចជា1.70 ម៉ែត្រទៅអាចប៉ះហើយនេះគឺទស្សនភាពរួមអ្នកទាំងអស់គ្នាតកតងទៅនឹងប្រាសាទខឺម៉ាម៉ូតូហ្នឹងគឺស្អាតមែនតើបងប្អូនគ្នាប្រាសាទខឺម៉ាម៉ូតូហ្នឹងប្រៀបដូចជាប្រាសាទអង្គរវត្តរបស់យើងអញ្ចឹងគឺតំណាងឲ្យប្រទេសតំណាងឲ្យខេត្តរបស់គេនីមួយៗភាគច្រើនគឺនៅជប៉ុនគឺមានប្រាសាទលក្ខណៈបែបហ្នឹងច្រើនមែនតើហើយប្រៀបដូចទៅខ្មែរយើងមានប្រាសាទថ្មអញ្ចឹងទៅហើយកន្លែងអ្នកទាំងអស់គ្នាឃើញកតុយត្រីពីរហ្នឹងគឺកន្លែងហ្នឹងគឺគេថតរូបច្រើនមែនតើមិនថាជនជាតិបរទេសមិនថាជនជាតិជប៉ុនទេឲ្យតែបានមកដល់ខឺម៉ាម៉ូតូហ្នឹងគឺបានថតកន្លែងហ្នឹងហើយនេះផ្លូវចូលអ្នកទាំងអស់គ្នាប៉ុន្តែនឹងខ្ញុំនឹងរៀបរាប់អំពីលម្អិតតកតងទៅនឹងវគ្គទី2តកតងនឹងភាសា